សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយដោយសារវីដេអូមុនមុនគេនិយាយថាមានបងប្អូនខមមិនថាសំឡេងអត់ឮជាងនេះដោយសារតែសំឡេងខ្ញុំតែប៉ុណ្្នឹងនិយាយទៅវាមិនសូវឮប៉ុន្មានទេហើយវីដេអូមួយនេះគេនិយាយអំពីហេតុអីបានជាទីចាំបាច់ដាក់មានកន្លែងទឹកទៅអីទឹកវាសំខាន់ណាស់យើងបើយើងដាក់ពងទឹកធម្មតាទីអត់ល្អទេបើយើងដាក់ពងទឹកដូចពងមន់គេដាក់ស្រាប់ឲ្យមន់ផឹកជាងគឺអត់ល្អហើយនេះយល់ល្អយើងដាក់បែបនេះពងទឹកសម្រាប់តែទីតូចតូចយើទីតូចតូចយើងដាក់គួរតែដាក់ពងទឹកបែបនេះទៅឲ្យវាហួរលេចទេណាព្រោះវានៅតូចវានៅលេងងាយជាងទៅប៉ុន្តែសម្រាប់ទីធំគួរតែដាក់បែបនេះទីមួយគឺដើម្បីឲ្យវាលាងខ្លួនតែពេលដែលទាវាលៀងខ្លួនវារហូតអញ្ចឹងមើលរូបរាងវាមើលវាអត់ប្រឡាក់សមេសមោទេទីកាលណាវាបានលៀងខ្លួនលៀងអីនេះវាប្រឡាក់សមេសមោសមេសមោពេញនឹងទៅរស់រោមអស់រស់រោមទីកាលណារស់រោមយូរយូរទៅវាទៅជាក្រិនហើយម្យ៉ាងទៀតវាដុសរោមអារោមពងខ្មៅនៅជាប់ស្បែកវាអញ្ចឹងអ្នកដែលទិញយកទៅបោចលក់នឹងគឺគាត់អត់ចង់ទិញទៅទេព្រោះតែវាដុសរោមមកជាប់នឹងស្បែកវានឹងខ្មៅខ្មៅបោចរអស់បោចពិបាកបោចមែនទែនអញ្ចឹងអ្នកដែលទិញទៅនេះទិញតែម្ដងពីរដងហើយរីដល់ពេលគេរីមិនចង់ទិញពេលហ្នឹងទាយើងស្ទះធំមកអញ្ចឹងអត់មានអ្នកទិញតោះអត់មានអ្នកណាយកធ្វើម្ហូប1 2អីចឹងទៅបានគេមកទិញអញ្ចឹងវាខាតចំណីយើងអញ្ចឹងជាការល្អយើងត្រូវដាក់កន្លែងទឹកឲ្យវាលេងទៅហើយទី2ហ្នឹងគឺពេលដែលវាលេងទឹកគឺវាធ្វើឲ្យវាលៀងភ្នែកលៀងឯរបស់វាវាភ្នែករបស់វាងាយនឹងប៉ះជំងឺឬប៉ះជំងឺឈឺភ្នែកឈឺអីផ្សេងផ្សេងអញ្ចឹងបើសិនតែវាមានទឹកសម្រាប់លេងបើនេះវាទៅលេងទឹកឥឡូវខ្ញុំបង្ហាញទីដែលវាលេងទឹកនោះជុំនៅវាទៅលេងទឹកបែបហ្នឹងហើយវាហួរវាអីចឹងផ្សេងផ្សេងទៅវាធ្វើឲ្យភ្នែករបស់វានឹងស្អាតអត់ឈឺភ្នែកអត់អីអញ្ចឹងនៅពេលដែលវាអត់ឈឺភ្នែកអត់អីអញ្ចឹងវាសុខភាពវាល្អដែរអញ្ចឹងវាអាចធ្វើឲ្យការលូតលាស់របស់វាក៏ល្អទី3ការលេងទឹកហ្នឹងគឺធ្វើឲ្យសីតុណ្ហភាពនៅលើខ្លួនរបស់វាហ្នឹងត្រជាក់ស្រួលបើនេះថាវាត្រជាក់វាឆាប់ធំតែកាលណាខ្លួនវាតិចខ្លួនវាអីយ៉ាងទៅវាឆាប់ធំឆាប់អីយ៉ាងទៅអញ្ចឹងដូចយើងនៅស្រាប់ទៅទីកម្ដៅវាក្ដៅខ្លាំងបើស្នេហ៍កន្លែងណាដែលវាក្រាបពេលវាដេកយប់ឡើងអីនេះកន្លែងនេះគឺស្ងួតរើងហ្មងហើយយើងទៅប៉ះខ្លួនវាអីនេះគឺស្ងួតហើយដូចពេលដែលយើងបើស្នេហ៍យើងក្រងវាជុំគ្នាអាហ្នឹងអាចថាជាគ្រោះថ្នាក់មួយសម្រាប់ទីដែរវាអាចងាប់ដោយសារកម្ដៅវាក្ដៅខ្លាំងហ្មងគាត់ណាប៉ះទៅភីក្ដៅមកចង់លាកដៃយើងនៅបើសិនវានៅជុំគ្នាអញ្ចឹងវាត្រូវការទឹកសម្រាប់លេងអញ្ចឹងឲ្យវាលេងទឹកលេងអីចឹងទៅហើយម្យ៉ាងវាឆាប់ធំល្អផងហើយការលេងទឹកអីហ្នឹងក៏អញ្ចឹងដែរអញ្ចឹងវាចែកដាច់ពីគ្នាទាញខ្ញុំមកក្រុមមិញហ្នឹងគឺសម្រាប់លក់នៅប្រហែលជា2សប្តាហ៍ក្រោយពីអាទិត្យទៀតខ្ញុំនឹងលក់ហើយមកក្រុមនេះគឺយើងទៅតែធំហើយនៅពេលដែលវាធំរៀងធំបន្តិចស្ទុះលោតមើលទៅឃើញប្លែកពីគេធំជាងគេតែខ្ញុំចាប់យកទៅប្របែកដាក់ទៅម្ខាងទៀតហើយអញ្ចឹងខ្ញុំមិនខាន់
ដើម្បីឲ្យវាមានកន្លែងផ្សេងផ្សេងគ្នាហើយទាមេគឺកន្លែងផ្សេងទាកូនគឺកន្លែងផ្សេងហើយដូចខ្ញុំបង្ហាញមិញអញ្ចឹងទាតូចតូចដែលដាក់នៅក្នុងពងគឺផ្សេងបើដាក់នៅក្នុងទ្រុងគឺផ្សេងដាក់វាដល់ឡាយដល់ឡាយហើយសានេះវាទៅតែបើណែខ្ញុំលក់ដាច់ប្រហែលជាមួយខែមុនមួយខែមុននេះគឺអត់បានលក់ទាទេដោយសារវាធំអស់លិញហើយខ្ញុំលក់កូនឲ្យអ្នកជិតខាងទៅអស់បើណែមួយខែហ្នឹងដាច់លិញមានទាធំលក់ប៉ុន្តែចាប់ពីខែចាប់ពីអាទិត្យក្រោយអីទៅនឹងចាប់ដើមអាចលក់បដាបដាទាទាសាច់វិញបានហើយមែនទេទៅខ្ញុំអត់អត់ចង់លក់ទាកូនទេដោយសារខាតហើយតម្លៃវាគឺថោកមួយក្របមួយក្បាល 5,000 ប៉ុន្តែបើយើងគិតមើលទៅគឺថោកជាងមាន់ឆ្ងាយអត់មានអ្នកសួរថាធ្លាប់ធ្វើវាក់សាំងអត់សម្រាប់ទាខ្ញុំគឺដែរធ្វើវាក់សាំងទេហើយចំណីគឺស៊ីលក្ខណៈបែបធម្មជាតិពោតកិនជាមួយនឹងកន្ទក់ចុងកោហើយនឹងអឺឆៃយ៉ាស្លឹកឆៃយ៉ានេះឆៃយ៉ាខ្ញុំមិនមានពេលកិនទេអត់មានពេលហាន់ទេអញ្ចឹងខ្ញុំយួរមកកាច់វាទាំងមេឃទាំងមេឃទាំងដើមទាំងដើមមកយួរមកនេះមកអត់វាស៊ីនេះគឺអត់វាស៊ីឡើងអស់អានេះវាអត់តាន់ clean ខ្លាំងទេ clean ខ្លាំងមែនទែនគឺវាស៊ីអស់ហើយសល់តែគល់ទេហើយស៊ីអស់យ៉ាងទៅខ្ញុំប្រមូលចោលស៊ីអស់ខ្ញុំប្រមូលចោលអញ្ចឹងវីដេអូនេះសូមប៉ុណ្្នឹងលើសនាទីហើយខ្ញុំថាធម្មតាដាក់តែ5នាទីយល់លើសហើយអញ្ចឹងសូមជម្រាបលាអ្នកទាំងអស់គ្នា